រឿងញាំបាយមួយពេល3000ដុល្លារលោកជំទាវញ៉ៃមរ៉កុនអោយរស់លុបការផុសជាបន្តគំអោយប៉ាប៉ល់ដល់តម្លៃសិល្បៈបងប្អូនប្រកាសជាបានជ្រៀបហើយពពន់ជាមួយនឹងតារាសម្ដែងស្រីរ៉ូនៅក្នុងពេលថ្មីថ្មីនេះបានធ្វើការផុសនៅលើកណន័យ Facebook ផ្ទាល់ខ្លួនពពន់ជាមួយនឹងការឆាតឆ្លៃឆ្លងនិងការទិញថ្លៃទៅញាំបាយម្ដងទិញ3000ដុល្លារ អង្គក្លូនជាតារាល្បីហើយគ្រាន់តែស៊ីថ្លៃធម្មតា3000ដុល្លារនេះបានបង្កឲ្យមានការផ្ជាផ្អាននិងចាប់អារម្មណ៍យ៉ាងខ្លាំងអំពីសម្ណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមដោយនៅលើកណនី Facebook របស់រោបានលើកឡើងថាថ្លៃស៊ីបាយ3000ដុល្លារចាស់តារាល្បីគេស៊ីថ្លៃតិចហើយតែគ្រាន់តែស៊ីបាយធម្មតាទេចង់ជួបតារាល្បីបើគ្រាន់តែ ថ្លៃ C-bike 3000ដុល្លារមិនហ៊ានចំណាយថយឲ្យឆ្ងាយទៅមិនមែនមុខលុយទេតែខ្ញុំឈឺជាតារាគួរយល់ការលើកឡើងបែបនេះរបស់កញ្ញារ៉ូបូករួមជាមួយនឹងការឆាតឆ្លើយឆ្លងជាមួយនឹងបរិយាកាសដែលត្រូវបានគេស្គាល់ថាជាអ្នកគប់ចេឬក៏ជាអ្នករោគនារីដើម្បីតែញ៉ាំបាយជាមួយនឹងភ িয়ে ជនជាតិចិននោះរហូតមកដល់នឹងពេលបច្ចុប្បន្ននេះ នៅលើគណនី Facebook អ្នកប្រាស្រ័យប្រាប់បណ្ដាញសង្គមជាច្រើនខ្លះនោះក៏យល់ឃើញផ្សេងៗគ្នាចំពោះការរៀបរាប់យ៉ាងនេះដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like រឿងតញ្ញាបាយមួយពេលទិញ3000ដុល្លាររបស់កញ្ញារ៉ូនៅក្នុងការឆាតឆ្លើយឆ្លងនោះដោយមានអត្ថន័យថាឲ្យអូនមានការងារមួយចង់ឲ្យអូនធ្វើធ្វើអត់ រោគការឆ្លើយថាកាងារអីបងបងមានតកែច័ន្ទម្នាក់គាត់ពេញចិត្តអូនចង់ញ៉ាំបាយជាមួយនឹងអូនតាអូនគិតយ៉ាងម៉េចវិញរស់បានឆ្លើយថាក៏ហ្អតេដឹងបងអ្នកដែលរោគនារីឲ្យច័ន្ទលើកឡើងទៀតថាជួបផ្ទាល់បានដឹងក៏ហ្អឬបើរោក៏បានឆ្លើយវិញថាញ៉ាំបាយនៅឯណានៅក្នុងនោះអ្នករោគនារីខាងលើលើកឡើងថា អូនទំនេរថ្ងៃណាហើយញ៉ាំបាយម្ដងតម្លៃប៉ុន្មានបងស្រួលប្រាប់គាត់ឲ្យដឹងរោបានឆ្លើយថាញ៉ាំបាយម្ដងតម្លៃ3000ដុល្លារអ្នករោគនារីអយចិនសួរថា3000 Yes នៅក្នុងនោះផងដែរគឺខាងអ្នករោគនារីអយចិនបានលើកឡើងថាឲ្យអូន3000ដុល្លារថ្លៃណាស់បងនិយាយអត់កើតទេរោក៏បានឆ្លើយវិញចា៎ ក្រៅពីតែឃើញរឿងនៃការបង្ខំបែបនេះយើងងាកមកមើលអ្នកប្រប្រាប់បណ្ដាញសង្គមក៏បានចូលទៅ comment ព្រងព្រៀនបានលើកឡើងថាអួតម៉ែអូននៅក្នុងនោះខ្លះទៀតក៏លើកឡើងថាចំណែកលោកកៅសីហាវិញក៏យកការងារតារាឬអ្នកសិល្បៈមកសរសេរបែបនេះអូនមុននឹងធ្វើអអ្វីគួរចេះកឹតឲ្យបានវែងឆ្ងាយមិនមែនចេះតែ លេងសាយយកឡាយយកល្បីតាមតងវើអញ្ចឹងអញ្ចឹងទេបំនាំល្អពីបងក្រោយពេលដែលលោកកៅសីហាធ្វើការឆាត់ឆ្ល lãi ឆ្លងបែបនេះរស់បានលើកឡើងថាខ្ញុំល្បីស្រាប់ហើយបងខ្ញុំផុសកັບប៉ិតតើហើយខ្ញុំក៏ມັນបានស៊ីបាយដែរនៅក្នុងនោះផងដែរមានខ្លះឆ្ល lãi តោកជាមួយនឹងលោកកៅសីហាថាគាត់យកការប៉ិតមកនិយាយ គឺចង់ផោអួតបើគេឲ្យ3000ដុល្លារម៉ែនទៅបាត់ទៅឲ្យមិនទៅផោអួតអញ្ចឹងទេបងយ៉ាងណាមិញមានអ្នកលើកឡើងផ្សេងៗគ្នាទៀតចំណែកលោកជំទាវញ៉ែម៉ូរ៉កុនអែននេះវិញក៏បានឲ្យរស់ធ្វើការលុបការផោនីជាបន្ទាន់នៅក្នុងនោះផងណៃរូក៏បានឆ្លើយតបវិញថាជំទាវញ៉ែម៉ូរ៉កុនឲ្យកូនលុបស្ដាប់តាម ដបូលមានម៉ាក់ចេញម៉ាក់តែងតែប្រដៅកូនឲ្យល្អហើយខ្ញុំផុសលេងដោយមិនបានគិតថាបបោដល់កិត្តិយសសលបៈទេហេតុនេះខ្ញុំឈប់ខ្ញុំលុបការផុសចោលហើយឲ្យនឹងសំតោអ្នកបងចន់ចាន់លក្ខណៈដែលខ្ញុំសរសេរប៉ះទឹកគេចទៅលើបងនឹងសូមបងមេត្តាអត់ជ្រាយដូច្នោះពរមេននេះមានប៉ុណ្ណឹង ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like